បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តក៏ដូចជាមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមYouTube ជាពិសេសគឺប្រិយមិត្តនិងមិត្តទូទាំងជនដែលនិយមតាមដានបាទសម្ដាប់នឹងព័ត៌មាននៅក្នុងឆានែលរបស់ខ្ញុំបាទអេថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយកនៅព័ត៌មានតកតទៅនឹងរថយន្តចិនបាទគឺហាវ៉ាល់ Big Dog ស្រីឆ្នាំ 2021 បាទអញ្ចឹងរូបភាពដែលខ្ញុំកំពុងបង្ហាញដល់ប្រិយមិត្តក៏ដូចជាមិត្តទូរទស្សនិកជននេះគឺជារថយន្តចិនគឺម៉ាកហាវ៉ាល់ Big Dog បាទអញ្ចឹងរាល់រថយន្តចិនគឺការឌីហ្សាញគឺឈុកឈូតតែម្ដងបាទស្អាតបាទក្រុមហ៊ុនផលិតរថយន្ត GWM បានធ្វើការដាក់បង្ហាញចេញនៅរូបភាពផ្លូវការរបស់រថយន្តហាវ៉ាល់ Big Dog ស្រីឆ្នាំ 2021ប្រភេទ SUV ខ្នាតកណ្ដាលដែលផ្ដោតទៅលើការបើកបរនៅលើផ្លូវលំបាកលំបាកឬក៏អស់រ៉ូតមុនពេលចេញលក់ជាផ្លូវការនៅក្នុងពេលឆាប់ៗនេះនៅក្នុងប្រទេសចិនបាទរថយន្តហាវ៉ាល់ Big Dog មានប្រវែងតួខ្លួនសរុបគឺ 4,830 មីលីម៉ែត្រទទឹង 1,690.6 មីលីម៉ែត្រកម្ពស់គឺ 1,830.2 មីលីម៉ែត្រ និងប្រវែងកម្លៀតកង់មុខតកង់ក្រោយគឺ 2,803 មីលីម៉ែត្រសម្រាប់ការរចនានៅផ្នែកខាងក្រៅត្រូវបានតុបតែងជាមួយនឹងតួខ្លួនហាប់ណែនសម្រាប់បើកបរនៅលើផ្លូវអូរ៉ូតដោយប៉ាណាមុខរចនាថ្មីតុបតែងដោយពណ៌ខ្មៅនិងក្រូម៉េជាមួយនឹងកាំងខាងមុខថ្មីចង្កៀងមុខប្រភេទ LED រាងមូលដំបូលរូបរ៉េកពណ៌ខ្មៅព្រមទាំងចង្កៀងក្រោយប្រភេទ LED រចនាជារាងអក្សរស៊ីអូកាត់ពីផ្នែកខាងទៅផ្នែកខាងបាទចំពោះនៅផ្នែកខាងក្នុងជាប្រភេតរថយន្តមាន 5 កៅអីដោយនៅលើតាប្លូមានកុងទ័របង្ហាញព័ត៌មានជាប្រភេត LCD ទំហំ 12:3 អ៊ីញ និងអេក្រង់កំសាន្តបញ្ឈរ Touch Screen ទំហំ 14:6 អ៊ីញ គ្រប់គ្រងដោយមុខងារ Chip បាទគេហៅថា Quad Com Snapdragon 8155 ក៏ដូចជាអេក្រង់បង្ហាញលើកញ្ចក់ទំហំ 9 អ៊ីញ ប្រអប់លេខ អេឡិចត្រូនិក និងកាមេរ៉ា 360 ដឺក្រេ រួមទាំងកាមេរ៉ា 180 ដឺក្រេ នៅជើងក្រោមផងដែរ ខណៈរូបភាពមិនត្រូវបានបង្ហាញនោះទេ តើតទៅនឹងផ្នែកម៉ាស៊ីនវិញ រថយន្តនេះទទួលបានជំរើសម៉ាស៊ីនថ្មី ពោលគឺម៉ាស៊ីនសាំង កំណោះ 2.0L ដាក់បោ អាចផលិតកម្លាំងបាន 238 សេះ ជាប់ដោយប្រអប់លេខ ប្រភេទ Dual Clutch 7 វគ្គ ប្រភេទ បើកបោ ប៉ុង 4 សំទោស ប៉ុង 2 គឺ 4 Wheel Drive ហើយតកតតទៅនឹងតម្លៃរថយន្តគឺមិនទាន់បានចេញនៅឡើយទេបាទមិនទាន់បានប្រកាសជាផ្លូវការឡើយទេបាទគឺសូមឲ្យតឡាហ្នឹងក៏មិនទាន់បានចេញពេញលេញគ្រប់លក្ខណៈដែរបាទអូខេសូមអរគុណចំពោះការតាមដានទស្សនាសម្ដាប់នៅព័ត៌មានខ្លីរបស់ខ្ញុំថ្ងៃនេះបាទកុំភ្លេចជួបគ្នានៅវីដេអូឬក៏ព័ត៌មានលើក្រោយទៀតតកតទៅនឹងរថយន្តផងដែរបាទ ទីចុងក្រោយសូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងជនជួបតែសំណាងល្អមានសុខភាពល្អមានសុវត្ថិភាពហើយរកទទួលទានមានបាននិងចូលរួមគ្រប់បែបចរាចរណ៍ផ្លូវគោកនៅក្នុងប្រជាជាតិកម្ពុជាឲ្យបានគ្រប់គ្នាបាទស្រវឹងក៏បើកបរក៏បើកបរកុំពិសារគ្រឿងស្រវឹងបើកបរត្រូវមានភាពយោគយល់និងអធ្យាស្រ័យគ្នាទៅវិញទៅមកផងដែរបាទជួបគ្នានៅព័ត៌មានឬក៏វីដេអូក្រោយទៀតសូមអរគុណ